វីដេអូនេះគឺបង្ហាញទស្សនវិជ្ជាទាំងមូលនៃការរបស់ម៉ាក់ខ្ញុំគឺម៉ាក់និចដោយបងប្អូនទាំងអស់គ្នាដឹងហើយថាមកការនៅមាត់សមុទ្រហើយគឺជាលើកទី1ដែលខ្ញុំបានមកដល់ហ្មងឥឡូវកុំឲ្យខាត់ពេលយូរខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីសកម្មភាពទាំងមូលហ្មងមានគ្រប់រសជាតិឥឡូវយ៉ាងហាក់បីដូចជាមិនអាចទៅរួចប៉ុន្តែវាហាក់បីដូចជានិស័យអូនមានពាក្យមួយចឹងនិយាយទៅកាន់ហៀទោះពាក្យនេះគឺជាពាក្យដែលអូនតែងតែនិយាយប្រាប់ហៀជារៀងរាល់ថ្ងៃក៏ដោយគឺអូនស្នាញ់ហៀច្រើនខ្លាំងណាស់ខ្ញុំចង់និយាយទៅកាន់ភឿកិត្តិយសនិងកូនកំឡោះជាបន្តទៀតបាទសូមអញ្ជើញទេពេលមួយជាលើកទី1បងប្អូនទាំងអស់គ្នាដែលខ្ញុំបានមកការបែបនេះហើយម៉ាក់និចមុននឹងគាត់មកការនៅសមុទ្រនោះគឺគាត់បានការបែបប្រពៃណីខ្មែរយើងហើយឯងដោយបងប្អូនទាំងអស់គ្នាឃើញអញ្ចឹងណាយប់នេះគឺយប់ពិសេសមួយដែលមានការ surprise ច្រើនមែនទែនខ្ញុំសតថតអត់អស់ទេបងប្អូនតែឥឡូវមកមើលការ surprise ធំមួយហើយប្លែកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាស្គាល់ថាឌូម៉ាក់និចជាអ្នកណាចុងក្រោយខ្ញុំក៏សូមជូនពរទៅដល់ម៉ាក់និចជូនពរទៅដល់ហៀឆាតជាពិសេសអ្នកទាំងពីរជួបតែសំណាងល្អស្រឡាញ់គ្នាដល់ចាស់កោងខ្នងអ្វីដែលសំខាន់គឺកាន់តែល្បីនិងរកស៊ីទទួលទានមានបានគ្រប់មុខផ្ទាល់តែម្ដងកូនស្រឡាញ់ម៉ាក់និច